នេះនេះប្រាសាទឈ្មោះគេពូ សែនលវាំង សែន ពូវាំង សែនពូវាំង នៅ តែលោកតកកឈូសពី ទៅកើតមកកូនមក រៀនមកយូរជិះមកវារៀនណាដាក់ឈូសកក់ឈូសដាក់ឈូសហេកក់ឈូសហេ ច័ន្ទភ្លឺហើយនៅឡើយមិនស្មើអូនរស្មីស្រស់ស្រទន់គួគុណមិនឈប់ឡើយពេលជួបជួនវិញ្ញាណផ្លឹកភ្លាំងអស់ហើយចង់សួរឲ្យអូនឆ្លើយកាមាស្ដីមិនរួច បាក់របរថ្មី កើតមកកូនមក បាទរៀនមកយូរជិះមកវារៀនណាដាក់ឈូសកក់ឈូសដាក់ឈូសហេកក់ឈូសហេ តែម៉ោង5ម៉ោង6 ហើយគេទៅវិញម៉ោងប្រហែលប៉ុន្មាន ម៉ោងជួនកាលខ្លះក៏ដល់ម៉ោងជិត7ហើយនោះគេនៅលេង គេចិត្តចិត្តហ្នឹងយើង ចិត្តចិត្តនេះគេលេងដល់ម៉ោង7ហើយ ចុះពេលព្រឹកពេលព្រឹកសបោមកដែរ ពេលព្រឹកមានក្មេងៗចាស់ចាស់ហើយណានេះចាស់ចាស់ហើយសឹកឯងគាត់មក ក៏មកអុចធូបអុចអី នេះហ្នឹងតិចទៅ បាទ ហ្នឹងក្មេងៗចេញ ពួកអាកន្លែងឡើងខ្ញុំជាសឥឡូវដូចគេដាក់ខ្សែយើងកាន់ឡើងមកទៅ អាហ្នឹងហ្នឹងគេដាក់តែកាន់ខ្លាយគួរទុកយើងគ្រាន់តោងឡើង ខ្ញុំថ្ងៃមុនអត់មានខ្សែពួរខ្ញុំឡើងចុះចង់បែកអួត យ៉ាងងបានចុះហើយ បាទ ឡើងចុះឲ្យបានឡើងទៅវិញបាទក្រែក្រែឡើងចង់លេ អានេះនេះប្រាសាទឈ្មោះគេពូ សែនលវាំង សែន ពូវាំង សែនពូវាំង នៅ មកហើយកក់ឈូសខ្ញុំជីសូហ៎ ជាប់នំសូអាហ្នឹងសែននិមល សែននិមលនៅនៅចុងនោះដូចមានមួយដែរ អត់ទេអត់មានទេអានោះមានតែក្នុងទន្លេអុំហ៎នោះក្នុងទន្លេអុំ បាទបាទ ទន្លេអុំទៅប្រាសាទដែរមែន អត់ទេអត់មានទេអត់មានផ្សារទេ មានតលេវិញ មានតែទន្លេអុំហ្នឹងវាមកស្ដារបែបធ្វើអុំទូកអុំអីហ្នឹងព្រោះពីមុនពីទន្លេអុំហ្នឹងបាទចាស់ចាស់បែបធ្លាប់ពីមុនអុំទូកហ្នឹងណា បាទបាទ ដល់ហើយគេរកស្ដាររកអីធ្វើទន្លេអុំវិញព្រោះគេពងកសាងធ្វើហ្នឹង បាទបាទ រៀមចង់ជួបចរចារៀបរាប់ប្រាប់អូនថាស្នេហាបងស្មោះ